าดที่มนุษย์รวมกระเม็ดเนื้อและดินเตียงประสัยรวงดาวใบเพียมสกดมเมียนแนงนามวยอาจกิดพัดเตแนงดักนอนครัวซาสังคมหอยนังก็ตรำดักนอนคลุนอายជាកម្មសិទ្ធិរបស់ខ្ញុំតាមាទូចធំខ្ញុំរៀបចំខំចាត់ចែងគ្មានអ្នកដទៃមករួមចំណុំជីវិតខ្លួនឯងតាពិតជាស្ដាយយើងខ្លួនឯងជាអ្នកដឹកនាំខ្ញុំសូមស្បត់ជាពាក្យពិតសាច់ចាកំពួងក៏សារនឹងខ្លួនឯងថាត្រូវខិតខំតាមបីបានខ្លាចខ្លួនជាអ្នកដឹកនាំសម្រាប់សង្គមមនុស្សជាតិនិងភពផែនដីជារបស់ខ្ញុំអ្នកដឹកនាំចាត់ទុកកិច្ចការបញ្ជាពីទេវតាសួរពីលីតទៅខំប្រែខ្ពស់ហ៊ានសັບរួមព្រមតាមបីមាតុភូមិខ្លាខ្លៃមនុស្សប្រុសស្រីរួមសង្សារសង្គមដែលថាខ្ញុំគ្មានសមត្ថភាពត្រូវបញ្ជ្រាបពង្រីកភាពខ្លាំងក្លាហានខិតខំសិក្សាធ្វើកិច្ចការសូត្រប្រានតាមបីបានវិញបរិភពជាតិសង្គមបងប្អូនសាងស្រេកគ្នានៅពេលលីកម្មនឹងពេលសកម្មកម្មមនុស្សជុំមនខ្ញុំតាមបីមោតនភាពតអត់ដងអូដងនៃគ្រួសារខ្ញុំនឹងមនុស្សជាតិភពផែនដីនៃគ្រួសារខ្ញុំនឹងមនុស្សជាតិ ពុកផែនដី ឡាឡា